ឥឡូវយើងមកខាងដេប៉ូឈើបាទពាក់ព័ន្ធនឹងឈើពាក់ទៀតព័ណន្ធាឈើទៀតបាទយើងនិយាយទៅបន្តនឹងឈើនឹងទៀតណាចាគេថាមេព្រៃកញ្ញាចាមេព្រៃគេបញ្ចេញអំណាចគេសំបីតារោងឈើយើងដែលគេថាកន្លែងលក់ដេប៉ូឈើហ្នឹងគេដាក់ឈើឡើងព្រៀតព្រោងពេញពេញលើផ្លូវបាទពេញគៀនផ្លូវហ្នឹងដើម្បីបង្ហាញពីគេថាស្នាដៃបាទហើយពីអំណាចរបស់គាត់បាទអញ្ចឹងនៅក្នុងនៅកន្លែងគេថានៅតាមមាត់ស្ទឹងសង្កែបាទចាប្រែកព្រះស្ដេចបាទហ្នឹងហើយគេថាអត់ខ្វល់ពីអ្នកដំណើរឬក៏អ្នកឆ្លងកាត់ទេហើយប្រជាពលរដ្ឋគាត់ល្អឧទមថាហេតុអីបានដេប៉ូឈើហ្នឹងគាត់ធ្វើអីតាមអំពើចិត្តអញ្ចឹងផ្លូវសាធារណៈតើគាត់លើកឈើលើកអីចង្អេរចង្អាងពេញផ្លូវឆ្លងពេញផ្លូវកខ្វាត់ខ្វែងយើងមិនដឹងថាគោបំណងគាត់ចង់បានអីទេមើលឡានសាឡានកង់បាទឡានសាជីដប់កញ្ញាជីដប់បាទសាជីដប់ដល់អញ្ចឹងគាត់បង្កឲ្យមានការកកស្ទះចរាចរណ៍ចា៎បាទគាត់បង្កហានិភ័យសម្រាប់បងប្អូនប្រជាពលរដ្ឋព្រោះគាត់លើកឈើឆ្លងកាត់ផ្លូវចុះឡើងចុះឡើងគាត់គិតថាផ្លូវហ្នឹងមិនមែនជាផ្លូវសម្រាប់មិនសាធារណៈឯណាប្រជាជនសម្រាប់គាត់មិនសម្រាប់បងប្អូនសាធារណជនដែលគាត់ឆ្លងកាត់ធ្វើដំណើរទៅមកទេគឺគាត់គិតថាផ្លូវមួយហ្នឹងគឺសម្រាប់គាត់បើកដេប៉ូចា៎បាទនៅខេត្តបាត់ដំបងយើងហ្នឹងឯងបាទដែលគេហៅថាម្ចាស់ហ្នឹងឈ្មោះម៉ាប់បាទគេថាម្ចាស់ឈ្មោះម៉ាប់ហ្នឹងបានស្តុកឈើហ្នឹងកញ្ញាច្រើនម៉ែត្រគីបហើយខាងនៅតាមចាំផ្លូវកញ្ញាបាទហើយលើកឈើចពីងជប៉ុនគួរឲ្យគេថាគួរឲ្យរំភើបកញ្ញាមិនគួរឲ្យភ័យខ្លាចទេគួររំភើបបាទដែលគាត់ឆ្លងកាត់ទៅវិញទៅមកបានសម្រេចចាអញ្ចឹងខាងផ្នែករដ្ឋបាលគេថាចៅសង្កាត់អីគាត់ចៅសង្កាត់ព្រះស្ដេចហ្នឹងគាត់ដូចមិនទទួលស្គាល់ថាដេប៉ូឈើហ្នឹងតែបង្កលំបាកដល់ការធ្វើដំណើររបស់បងប្អូនទេបាទចាគាត់ថាចៅសង្កាត់គាត់អះអាងយ៉ាងទៀតហ្នឹងចាគាត់ថាការដាក់ឈើហ្នឹងបើហាក់ថាមិនអាចបង្កចាมันក៏ផលលំបាកដល់បងប្អូនជាពលរដ្ឋយើងឯងព្រោះការដាក់ឈើតាមចានផ្លូវហើយលើកកាត់ផ្លូវហ្នឹងវាមិនវាជារឿងល្អឯងចាអញ្ចឹងខាងអញ្ចឹងខាងបងប្អូនជាពលរដ្ឋគាត់និយាយផ្ទុយពីលោកចៅសង្កាត់ហ្នឹងគាត់និយាយថាការដាក់ឈើហ្នឹងធ្វើឲ្យកកស្ទះធ្វើឲ្យស្ទះចរាចរណ៍ពេលដែលពួកគាត់ជូនឈើម្ដងដាក់ឡានពួកកញ្ញាដឹងថាឡានធំមួយហ្នឹងគឺមិនមែនជូនបំផ្លែតហើយគេហៅមកឡានប៉ុណ្ណាណីបាទជូនទៅជូនមកជូនទៅជូនមកមិនដល់ពេញទេកញ្ញាបាទពួកឈើស្ទប់នៅតាមដងផ្លូវបើតាមយកល្អកញ្ញាបើសិនជានៅរាជធានីភ្នំពេញយើងតែគេយកអស់កញ្ញាចារាជធានីភ្នំពេញប្រហែលជាលោកអត្តបាលរាជធានីហ្នឹងគាត់ចាត់ប្រធានការប្រមូលយកទៅទុកម្ដុំហ៎ចាព្រោះនេះក្រុមបាត់ដំបងយើងប្រហែលជាច្បាប់នៅធូរលុងអញ្ចឹងណាបាទបានគេដាក់ឈើដាក់អីតាមអំពើចិត្តបានលើអញ្ចើផ្លូវអញ្ចឹងក៏ខាងផ្ទុយពីលោកចៅសង្កាត់ហ្នឹងគាត់និយាយទៅផ្ទុយពីបងប្អូនជាពលរដ្ឋបាទបងប្អូនបងប្អូនជាពលរដ្ឋគាត់រីកគុណថាហេតុអីបានដេប៉ូឈើមកកន្លែងហ្នឹងគាត់ដាក់ឈើផ្ដេសផ្ដាស់ហ្មងចាបាទគាត់ដាក់ខ្វះកន្លែងដែរគាត់ដាក់យកផ្លូវសាធារណៈយកធ្វើគេថាយកធ្វើអាជីវកម្មខ្លួនឯងចាបាទហើយឡានដែលមកដឹកឈើម្ដងមិនមែនឡានទូចទូចណាហើយក៏មិនមែនល្បកណាកញ្ញាគឺប្រភេទជីដុកចាអញ្ចឹងកាលណាដាក់ឈើម្ដងវាបង្កឲ្យមានការកកស្ទះចរាចរណ៍ធម្មតាគាត់លើកឆ្លងផ្លូវកញ្ញាយកឈើ stop មកជាជាគឺគាត់ឆ្លងផ្លូវទៅវិញទៅមកអញ្ចឹងគាត់ថាបានចាបាទហើយឈើគាត់ក៏ដាក់នៅអែបផ្លូវហ្មងចាអញ្ចឹងគាត់ចង់បង្ហាញពីមុខមាត់គេថាបាញ់ពីអំណាចគាត់មុខមាត់មេព្រៃបាទមេព្រៃនៅគេថាស្ទឹងមាត់ស្ទឹងផ្លូវមាត់ស្ទឹងសង្កែព្រែកព្រះស្ដេចហ្នឹងគាត់ល្អចាគាត់ល្អគាត់អនុញ្ញាតគាត់ល្អគាត់ដាក់ទាំងដើម្បីបង្ហាញពីអំណាចពីរិទ្ធពីអំណាចគេថាមេព្រៃកញ្ញាចាបាទអញ្ចឹងគាត់កំពុងដាក់ទៅអញ្ចឹងវាផ្ទុយនឹងគេថាកំណត់បងប្អូនប្រជាពលរដ្ឋបងប្អូនប្រជាពលរដ្ឋគាត់ធម្មតាថាមានបញ្ហាផ្លូវតូចផងផ្លូវជាទៀតផងចាតែគាត់ធ្វើដំណើរឆ្លងកាត់ទៅមានបញ្ហាគាត់រអ៊ូរទាំហ្នឹងចាប៉ះពាល់ដល់គាត់អាចខាតពេលវេលាគាត់ធ្វើការឬក៏ធ្វើអីផ្សេងផ្សេងចាអញ្ចឹងហើយក៏វាមិនប៉ុណ្ណឹងគ្នាបើជាខ្វះការប្រុងប្រយ័ត្នអាចបង្កដល់គ្រោះថ្នាក់ចរាចរណ៍ក៏ថាបានគ្នាព្រោះឈើជួនកាលឆ្លងកាត់ដឹកឆ្លងទៅឆ្លងមកជួនកាលអ្នកខ្លះបើកលឿនអញ្ចឹងបើកម៉ូតូលឿនអញ្ចឹងវាអាចប៉ះពៀអញ្ចឹងគ្នាបាទអានេះគឺសម្រាប់ខេត្តបាត់ដំបងទៀតចាគេថាការស្តុកឈើ
giang ở đa thập tay bà vô chào ông lư đứng vô tờ thư à chi việc cam cam cha bà hay chấm nói tại thư chi cam nữa tam một sừng sừng cài bà phải cho sạch cha thì thà ở khoa đấy kêu khoa pin á na thấy thế.